បងប្អូនណាបានហើយបន្លែប៉ណ្ណេះយកទុកឡានខ្លួនអឺមកដល់ហើយកុំឲ្យថាបានថតបាយគេថតបាយគេទៀត1.5 ដុល្លារ100,000បងនេះ100,000ខ្ញុំមានមួយឆាយហ្នឹងមួយឆាយហ่านោះទុំជិះលោមិនពងាន់5,000រៀលដែរតែពងាន់តូចអីជំរាបសួរជំរាបសួរជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនអ្នកដែលកំពុងតែមើល channel Tape Minute Family ក៏ដូចជា YouTube Tape Minute Family ដែរនៅពួកថ្ងៃនេះមានវីដេអូមួយដែលពួកខ្ញុំទៅវត្តកាលពីម្សិលមិញថ្ងៃហ្នឹងហើយទៅថតតែថតឲ្យបានល្អទេបងប្អូនអើយសុំទោសផងដោយសារខ្ញុំយកទូរស័ព្ទខ្ញុំហើយខ្ញុំចុច function វាអត់ stable ហ្នឹងអញ្ចឹងថតទៅហើយសុំឲ្យមើលខ្លួនឯងក៏ចង់វល់មុខដែរតែអធិស្ស្រ័យមកបងប្អូនមើលចុះយ៉ាងហោចក៏បានមើលរូបភាពទូទៅនៅវត្តហ្នឹងដែរហើយកន្លែងខ្លះទៅក៏អត់សូវឮសលេងកន្លែងខ្លះក៏ឮសលេងទៅហើយអានេះខ្ញុំនិយាយពីលើកន្លែងណាដែលចង់និយាយទេឯណាឈប់ចង់និយាយឲ្យបងប្អូនស្ដាប់សលេងស៊ីនហើយឥឡូវទៅមើលមកបងប្អូនហើយមរិញក្រាន់ដល់មកទៀតGo get another one. Cái nón đó mà căng nhỉ? Mà căng đấy tăng lên thôi ông. Lúa đấy có tăng cùng ó. បងប្អូនដល់ពេលស្ដាប់មើលវីដេអូហ្នឹងទៅដូចមិនមែនទៅវត្តទៅវនកឋិនទេដូចទៅផ្សារបន្លែនេះវាសុំវល់មកនេះអ្នកលោកមិនសួររឿងប្រកាសហ្នឹងអត់ឆ្លើយទៀតចង់ខឹងទៀតតែអត់តាមបានទិញទេបងប្អូនទៅមើលសិនតិចទៀតបានទៅទិញម្ដងទៀតឥឡូវយកកូនមកលេងតនេះសិនហីយកកូនមកលេងអីកូនមកលេងមុនណាស់តឡងត្រង់នេះអានេះខ្ញុំឲ្យប្រពន្ធខ្ញុំនៅមើលបន្លែរត់ទិញអីអីហើយទៅខ្លាចទីទិញអស់ហើយខ្ញុំមកមើលកូនលេងនៅ playground នេះហ្នឹងហើយplay the bike អូ flip 5បងប្អូននេះគេហៅវត្តអង្គរជុំបងប្អូននៅក្នុងរដ្ឋតិចសាសនៅក្បែរក្បែរ Houston ណាបងប្អូនអើបងប្អូនណាបានហើយបន្លែប៉ណ្ណេះយកទុកក្រាមខ្លួនថ្ងៃនេះថតទូរស័ព្ទអត់ទៅអត់ទៅនឹងហ្មងរឿងលលក់លលក់ចាំអីតោះបងប្អូនតើមើលមានអីមនុស្សមកចាប់ដើមមកនេះឯវត្តគេវត្តគោជុំមកកន្លែងចតឡាននៅនេះខែអត់សូវភ្លៀងអត់អីណាតែភ្លៀងចតឡានជ្រួលលិចកង់ផ្លាប់បើលើមុនមកជួយរុញឡានគេហ្នឹងហើយបងប្អូនអឺមកដល់ហើយកុំឲ្យថាបានថតបាយគេថតបាយគេទៀតនេះកម្មវិធីគេអត់ធ្វើយ៉ាងឃើញគេរត់ធ្វើយ៉ាងមកដល់គេពូលីសាអើបកោនេះបោតនេះ1.5ដុល្លារ100,000បោតនេះ100,000អើពតគេនេះផ្អែមពតគេប្លាក់ទឹកមិនស្រេចទឹកទី120,00050,000ខ្ញុំមានមួយឆាយហ្នឹងមួយឆាយហ่านោះខ្ញុំជិះលោកមិនមួយឆាយមកតែ25រៀលមួយរៀលកន្លះរៀលកន្លះតែមកមិនសូវជាឃ្លានប៉ុន្មានដែរសាក25រៀលមិនស្ដាប់បាន25រៀលអាយ៉ាមកឆៃអានេះអានេះទឹកលក់អីគេអានេះអ្នកខ្លះគេចូលចិត្តញ៉ាំមួយទឹកប្រទេសឆៃហ្នឹងហើយអត់ទេចន់ចន់ហ្នឹងអាទឹកត្រីអានេះទឹកប្រទេសអូទឹកប្រទេសត្រីអូពងាន់ពងាន់50រៀលដែរតែពងាន់តូចអីអូ520រៀលអានេះ25រៀលចាននេះលក់មិនអានេះមកចកនេះ10រៀល5រៀលហ្នឹងចាប់មកចក5រៀលចង់លើសតម្លៃគេ3.5រៀលអានេះ5រៀល5រៀលនេះមកចក5រៀលនោះអានេះ2.5រៀលនេះ2.5រៀលអានេះអានេះមកចក5រៀលបាទ3.5រៀលអានេះ2.5រៀលអានេះអានេះមិនមកអានេះ520 520រៀលអូខេហើយយកមកទៅទីក៏
tình của kia cô tình sạch tình hộp mà này thọt vì cái lan tích vì cái lan tích bây mình thọt đi khóc bây nhâm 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 ก็พูดในฉากแกติดเกียร์ตามประตูเราอ่ะแล้วยังเอาไปฉากเลยเลยอะไรแต่จนตื่นตื่นอายา